បាទចាក់បំប្រើនេះចង់ខោនេះខ្លួនបាទតាមជីវៀមកាច់ណាបាទឥឡូវនេះកំពុងអាគីបាទបាក់ស្ដាប់ផងម្ដាយឆែកទៀតបាទស្រីស្រឿនបាទចំទឹកទី1អញ្ចឹងការប្រកួតលើកទី2នេះមិនប្រហែលបាននេះគឺត្រូវតែជីវៀមយកឈ្នះរៀងខ្លួនបាទដើម្បីទទួលបាន3បន្ទុកនិយាយសួរកាត់កងបាទអូមករិញហើយស្រីស្រឿននៅចង់ចិញ្ចើមខាងឆ្វេងបាទគាត់ឆ្វេងរបស់គុំទេតគាត់ឆ្វេងបាទចាក់ជើងក្រោមសបាទរបស់ស្រីស្រឿនកំពុងតាគៀងមានចង់ចាប់កាច់ទីកងស្ដាប់របស់ស្រីស្រឿនតោះតាមរបស់ខុនដេនតោះតាមសររបស់ស្រីស្រឿនកែងគាត់ខាងទៀតបាទរបស់ខុនដេនបាទលោកអញ្ញាកដាសុំពេលបាទជួនបាទជួនជឿននឹងពិនិត្យរបបបន្តិចបាទទៅលើចង់ចិញ្ចើមរបស់ស្រីស្រឿនបាទបាយតូចតែទេបាទអត់ស្ូវជាធំប្រហែលទេបាទមកឈូតតាមមកឈូតនឹងឲ្យតែមានស្នាមបាយគឺរំខានក្នុងការប្រកួតនេះជាពិសេសគឺដល់ទៅលើចុងចាចើបាទយ៉ាងការណែដែលឈាមហូរគឺកាត់ភ្នែកបាទអញ្ចឹងក៏បានក្នុងការប្រកួតសម្រាប់បសៃស្រឿនបាទចាប់ទឹកទី2បាទសូមអញ្ជើញទស្សនាជាបន្តទៀតទឹកទី3បាទការប្រកួតសំសំបន្ទុកបាទជើងដៃគ្រួជុលរដ្ឋការទី9បាទរបៀបបង្គោលក្រហមសៃស្រឿនកម្ពុជាបាក់ជាមួយខុនឡេងមកពីប្រទេសថៃបាទទឹកទី3ហើយក្រុមបាក់ស្ដាប់របស់សៃស្រឿនមកល្អបាទកាច់ស្វាគូតាមទឹកទី3នេះកាច់ទឹកកាច់ទៅអត់ទៅទេបាទរឹងដូចគ្នាបាទលោកអញ្ញាក្រាចាប់បបែកការវាយគ្នាកាច់បែបនេះគឺខំខយប្រមាណខ្លាំងណាស់បាទតោះឆ្វេងរបស់ខុនដេតតោះឆ្វេងសរបស់សេងស្រឿនបាត់ស្ដាប់ថែទៀតបាទកែងបាត់ស្ដាប់សងតោះក្រោមរបស់ខុនដេតបាទជឿនឹងកាច់ចង្គំកាច់មិនបន្តចង្គំមិនបន្តកែងក៏នៅយ៉ាងដដែលខ្វក់ជាប់ហើយបកកែរឹងហ៎បាទសេងស្រឿនបាទអាចកាត់បំបាក់ឲ្យខុនដេតដួលលើកទី1បាទក៏ជាកាត់ខ្លួនច្រើនហើយតាមទឹកទី2ហើយចូលដល់ទឹកទី3បាត់ស្ដាប់សងយ៉ាងណៃដូចគ្នាបាទគាត់ទេតោះតាមសងបាត់ស្ដាប់របស់សៃស្រឿនតោះចាប់បាត់ទេបាទចូលមកដល់ទឹកទី3នេះចាប់អស់ដូចគ្នាហើយបាទបាទជាមកអោបកាច់ពីនេះខាងពេកបាទគោកគោកគោកមួយទៀតរបស់ស្រីស្រឿនយកញ៉ាំបានចាប់បែកបាទស្រាប់ហើយគោកអូយមកជើងនេះប៉ើកាយស្ដាប់របស់ស្រីស្រឿនគោកស្រាប់ហើយគោកឆ្វេងសងបាទគោកនេះបាទសូមអញ្ជើញទស្សនាជាបន្តទៀតទឹកទី4ហើយបាទការប្រកួតវគ្គសន្សំពិន្ទុបាទជើងឯកទី9បាទមហោផ្សេងស្រឿនបង្គោលធាវខុនដេតបោលីទៅគូបាទតាមរបស់ខុនដេតបាទកាច់កាច់កាច់
បាទកាច់តាមខ្សែទៅពីជំនាញនោះដល់មកកាច់មកជ្រុងទៅដល់កាច់ទៅទៀតបាទសម្រាប់ការចូលគ្រៀកកាច់របស់សេជ្រឿនបាទឯស្ដាប់របស់សេជ្រឿនគាត់ឆ្វេងកាច់កងវិញរបស់ខុនទេបាទឆ្វេងអត់ទេចាក់សាប់អូជឿទៅចូលមកអាមកឯងសាំតាមទៅតាមបាទសេជឿតាមគាត់ខោបាទបាទគាត់ពីគាត់គាត់ពីចូលជឿតែគាត់លើតែគាត់លើមានប្រសិទ្ធភាពបាទរសារសេជឿទូលបាទគូនេះស្រឡាញ់គ្នាទៅបាទចូលអោបគ្នាច្រើនបាទក្រោយផ្សេងជួបចាក់ជួបជប់ទៅឆាតងហើយក៏បាទតបិតឆាប់ដៃឆែកប្រៃឆាប់ទៀតបាទរបស់ផ្សេងជឿនបាទទេទេក៏តែផ្សេងជឿនក៏ឈ្មិតបាទដៃកែងមកនឹងជឿបៃតលើផ្ទៃមុខរបស់ខុនទេបាទតែឆ្វេងគុកតាមរបស់សេជឿនបាទសម្រាប់រៀនអោយសេជឿនបាទដល់ទឹកទី4បាទសូមអញ្ជើញទស្សនាជាបន្តទៀតទឹកទី5បាទសម្រាប់រត់ហើយការប្រកួតយ៉ាងសំខាន់បន្ទុកបាទជាងឯងមួយចូលរកការទី9បាទរបៀបបង្គោលក្រហមសេជឿនប៉ះជួយរបស់បង្គោលគៀវហ៊ុនទេតោះដល់ប៉ះឆ្វេងតោះឆ្វេងបាទរបស់សេជឿនអាចសម្រេចបានទៀតតោះឆ្វេងសររបស់ខ្លួនទេប៉ះឆ្វេងឆ្វេងអត់ដល់បាទពីការប៉ះសរជួយរបស់សេជឿនបានឆ្វេងហ៊ុនទេខ້ອຍសេជឿនគៀវគៀវរត់ពីដៃប៉ះតាមខែទៀតបាទរបស់សេជឿនជ័យជំនះ3ពិន្ទុក្នុងជុំទី2នេះបានទៅលើ